អ្នកនាងសួស្តីរ៉ាបង្ហាញមុខលឹកនេះខ្លាំងខ្លាំងសម្រាប់ដោយការទៅល្បីដំបងដំបងចាប់តាំងពីមានបញ្ហាបំណុលរហូតមានជំងឺប្រចាំកាយធ្ងន់ធ្ងរហើយក្រោយមកក៏ត្រូវជួបទុក្ខធំម្ដាយជាទីស្រឡាញ់បានទទួលមរណភាពមកអ្នកនាងសួស្តីរ៉ាដែលធ្លាប់តែជាកំពូលតារាសម្ដែងស្រីជួរមុខដែលមានឈ្មោះបោះសម្លេងនៅក្នុងស្រទាប់មហាជនគឺហាក់ប្រែជីវិតធ្លាក់សឹងដល់ចំណុចសូន្យមិនថាមនុស្សជាទីស្រឡាញ់រឿងរ៉ាវជីវិតគ្រួសារឬបំណុលចំណាយឯសម្រាប់ក៏បាក់លែងសើស្រស់ស្អាតដោយការពីមុនទៀតដែរក្រោយពីសំងំមើលថែសុខភាពបានមួយរយៈពេលធំដោយមានការជួយជ្រោមជ្រែងពីសប្បុរសជនគ្រប់ទិសទីព្រមទាំងអ្នកសិល្បៈចិត្តដិតផងនោះធ្វើឲ្យអ្នកនាងសឺសេរ៉ាមានឱកាសបង្ហាញមុខនៅក្នុងកញ្ចក់ទូរទស្សន៍គឺអាចសម្ដែងបំរើចំណីចក្ខុទស្សនិកជនឡើងវិញហើយថ្មីៗនេះអ្នកនាងសឺសេរ៉ានិងកូនស្រីក៏បានបង្ហាញខ្លួនចូលរួមនៅក្នុងកម្មវិធីមួយរបស់ផលិតកម្មរស្មីហងមាសថែមទៀតផងរឿងដែលចាប់អារម្មណ៍ការបង្ហាញខ្លួនរបស់អ្នកនាងសឺសេរ៉ាលើកនេះគឺបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលបន្តិចនោះទេក្រោយពីអ្នកនាងតុបតែងខ្លួនយ៉ាងស្រស់ស្អាតខ្ញង់ជាមួយនឹងឈុតដ៏ស្រស់ស្អាតព្រមទាំងស្បែកជើងកែងចោតយ៉ាងស័ក្តិសមឃើញហើយប្រៀបដូចជាសឺសេរ៉ាកាលពីទើបល្បីដំបូងដំបូងដូចនេះដែរចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីដែលតកតងទៅនឹងអ្នកនាងសឺសេរ៉ាចានៅពេលនេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់ក៏ដូចជាទេសនាព័ត៌មានខ្លីមួយនេះគណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា